ចឹងយើងមកមើលតួនាទីរបស់ប្រអប់ fusible ម៉ូតូ Zoomer តើតួនាទីនឹងចរន្តភ្លើងវាមានចរន្តចែកចាយរបៀបណាខ្លះអញ្ចឹងប្រអប់ fusible វាគឺមាន fusible 6គ្រាប់ fusible ផ្នែកខាងនេះគឺខែកផ្នែកខាង fusible អាគុយហើយ fusible ផ្នែកខាងនេះគឺ fusible ចែកចាយឬភ្លើងបើកសោហើយរលាជើង4នេះគឺមានតួនាទីជារលាមេរលាចែកចាយភ្លើងហើយនៅរលាជើង5គឺជារលាមានតួនាទីសម្រាប់ដេនិងសាកអាគុយអញ្ចឹងយើងមើលពីដំណើរការវាតោះយើងទៅមើលការដំណើរការវាអញ្ចឹងអឺលេខ25នេះគឺចេញពីក្បាលអាគុយណានេះចេញក្បាលអាគុយនេះឃើញទេខ្សែក្បាលអាគុយនេះអញ្ចឹងនៅពេលដែលវាចេញពីក្បាលអាគុយខ្សែពណ៌ក្រហមធំនេះវាមានសន្ទះស្ពាន់មួយជួរយ៉ាងមកមានប្រឡោះនេះមួយប្រឡោះនេះមួយហើយសម្រាប់ដោត fusible លេខ25អញ្ចឹងយើងដោត fusible លេខ25នេះគឺ fusible លេខ25យើងដោតមកវាចម្លងមកសន្ទះស្ពាន់កណ្ដាលនេះអញ្ចឹងនៅពេលដែលចម្លងចូលសន្ទះស្ពាន់កណ្ដាលនេះហើយគឺវារត់មកត្រាំរលាជើង4រលាជើង4គឺជារលាចែកចាយភ្លើងរលាមេណាមកត្រាំរលាជើង4នេះហើយអញ្ចឹងអឺរលាជើង4នេះគឺជើងប្រឡោះកណ្ដាលគេណារលាជើង4គឺជើងប្រឡោះកណ្ដាលអញ្ចឹងក្បាលអាគុយមកត្រាំហើយអញ្ចឹងវារងចាំភ្លើងបើកសោហើយនឹងម៉ាស់អញ្ចឹងនៅពេលដែលភ្លើងបើកសោបើកពឹបមកមានភ្លើងរត់ចូលបើកសោពឹបមកម៉ាស់បជាចូលមកទៀតអញ្ចឹងពីរនេះវាបានបូកដកចូលគ្នាហើយវាធ្វើឲ្យអឺខ្សែក្បាលអាគុយនេះដែលមកភ្ជាប់រលាដេរលាមេនៅជើងកណ្ដាលនេះទៅភ្ជាប់ជាមួយនឹងសន្ទះនេះភ្ជាប់ជាមួយនឹងសន្ទះស្ពាន់នេះរួចឲ្យរត់ឡើងមករត់ឡើងមកប្រឡោះនេះណាមកជួរនេះរត់ឡើងមកជួរនេះគឺវាត្រូវឆ្លងកាត់ fusible 10អំពែមួយខ្សែទី1ពណ៌ក្រហមពណ៌ខ្មៅក្នុងសនេះគឺទៅខាងម៉ូទ័របូមសាំងនិងប៊ិចសាំងហើយឆ្លងកាត់ fusible 10អំពែដដែលចូលមកខ្សែខ្មៅក្នុងក្រហមនេះគឺទៅខាងអំពូលភ្លើងទៅខាងអំពូលភ្លើងចង្គៀងមុខខាងនេះនេះប្រអប់ដៃខាងឆ្វេងណាចូលប្រអប់ដៃខាងឆ្វេងសម្រាប់ភ្លើងចង្គៀងមុខហើយមតសៃទៀតនេះឆ្លងកាត់ fusible 10អំពែដដែលគឺវាចូលទៅចែកចាយខាង display ខាងដូចហ្វ្រាំងខាងកុងតាក់ហ្វ្រាំងហ្នឹងណាដែលយើងច្បាច់ចេញភ្លើងហ្នឹងណានឹងវាចែកចាយទៅអញ្ចឹងខាងផ្នែកខាងនេះគឺប្រើ fusible 10អំពែអញ្ចឹងយើងតមកនេះទៀតក្បាលគុយដដែលហ្នឹងវាច្រឡង fusible 5អំពែអញ្ចឹងនេះ fusible 5អំពែណាតពីកន្លែង fusible លេខ25នេះមកនេះគឺ5អំពែ5អំពែអញ្ចឹង fusible 5អំពែនេះគឺជើងបន្ទាប់ពីលេខ25គឺជើងទី2នេះគឺតូម៉ាញតូអញ្ចឹងតូម៉ាញតូប្រើលេខ20ប្រើលេខ5ណាបញ្ជាក់ចំណាំកន្លែងនេះណាបើសិនជាប្រើលេខធំបើសិនជាមានភ្លើងគប់ជាមួយម៉ាស់ហើយយើងប្រើលេខធំព្រោះស៊ីអត់ដាច់ទេធ្វើឲ្យម៉ាញតូខូចអញ្ចឹងទៅចំណាំកន្លែងនេះត្រូវប្រើលេខ5អំពែតាមស្តង់ដារវិស្វករកម្រិតមកអញ្ចឹងនេះព្រោះស៊ី5អំពែគឺឆ្លងចូលខ្សែពណ៌ក្រហមស្នូតសរួចហើយឡើងមកម៉ាញតូនេះឃើញទេគឺឡើងមកម៉ាញតូហើយពេលដែលចូលម៉ាញតូវាបំលែងទៅវិញជាខ្សែភ្លើងក្រហមស្នូតខ្មៅជាបំលែងជាខ្សែក្រហមស្នូតខ្មៅគឺឡើងទៅកងតាក់សោណាឡើងទៅកងតាក់សោអញ្ចឹងយើងបញ្ចប់ប៉ុណ្ណឹងយើងមកមើលកន្លែង fusible 5អំពែនឹងដែរនេះអញ្ចឹងបន្តមួយទៀតគឺពីក្បាលអង្គុយទៅខ្សែឆ្លងកាត់ fusible លេខ5អំពែដែរគឺចូលខ្សែពណ៌ទឹកសណ្ដែកស្នូតខ្មៅគឺរត់ចូលទៅខាងតាបឡូខាងតាបឡូកុងទ័រអញ្ចឹងយើងបានប៉ុណ្ណេះហើយយើងបានប៉ុណ្ណេះហើយណាបាទមកប៉ុណ្ណេះហើយអញ្ចឹងយើងមកខាងអាលាជើង5ម្ដងហើយនេះសន្ទះដៃមួយទៀតនេះក៏កុំភ្លេចគឺរត់មករងចាំកន្លែងសាកអាគុយផងកន្លែងភ្លើងសាកអាគុយគឺរត់ចូលមកដូចគ្នាមកដើម្បីដល់ពេលដែលម៉ូតូអត់មានភ្លើងអាគុយម៉ូតូអត់ដោះអាគុយចេញគឺពេលម៉ាស៊ីនឆេះគឺជ្រុតមកចែកចាយភ្លើងឆ្លងកាត់10អំពែចូលប៊ិចសាំងម៉ាញ៉ូតូអឺណាម៉ូប៊ីនប៊ិចសាំងហើយនឹងម៉ូទ័របូមសាំងហើយនឹងខ្សែភ្លើងមុខហើយនឹងចែកចាយទៅដូចប្រាំងទៅស្ប្រេទៅអីដែរណាព្រោះវាចេញពីកន្លែងសាកអាគុយនេះមកកញ្ញនេះនេះព្រោះវារត់ស្ទះចឹងមកណានេះកន្លែងសាកអាគុយអញ្ចឹងយើងបញ្ចប់ប៉ុណ្្នឹងអានេះយើងមកតខាងលាជើង5ម្ដងអញ្ចឹងវាចេញពីក្បាលអាគុយដែរដូចគ្នាអញ្ចឹងវាមកស្តុបនៅត្រង់កន្លែងរលាជើង5នៅចំជើងកដាលណាជើងកដាលអញ្ចឹងជាភ្លើងអាគុយត្រាំតមកទៀតភ្លើងបើកសោនៅមានតែភ្លើងបើកសោត្រូវតែមានចូលមកដែរនៅពេលដែលបើកសោភ្លើងចូលពឹបដល់ពេលដែលយើងធ្វើការចុច D ចុច D ម៉ាញ៉ូតូនឹងបញ្ជាម៉ាស់មកម៉ាញ៉ូតូនឹងបញ្ជាម៉ាស់មកធ្វើឲ្យបូកដកខ្មៅនេះនេះដកអីនឹងបូក ខ្សែបើកសោនេះចាប់គ្នាវាធ្វើឲ្យអាគុយនេះភ្លើងក្បាលអាគុយនេះធ្វើការបញ្ជារលាឲ្យបញ្ចប់ជាមួយនឹងអាខ្សែក្រហមស្រុតខ្មៅនេះអញ្ចឹងបន្តមកទៀតខ្សែក្រហមស្រុតខ្មៅនេះវានឹងរត់មក magneto ណារត់មក magneto នេះរត់មក magneto នេះដើម្បីបញ្ជូនភ្លើងឲ្យ magneto នេះណាជូនភ្លើងមក magneto magneto ទទួលបានបញ្ចេញជា3ហ្វាបញ្ជាទៅដុំភ្លើងជាទៅភ្នែកភ្នែក D ហ្នឹងដើម្បីឲ្យមកប្រឡងវិលប្រឆេះឲ្យម៉ាស៊ីនឆេះដំណើរការដល់ពេលដែលឆេះដំណើរការគឺវាសាកមកវិញណាសាកជាភ្លើងអឺខ្មៅឈុតក្រហមនឹងវិញអឺក្រហមឈុតខ្មៅនឹងដែរសាកមកឡើងមកអឺឌុយ fusible នឹងដែរអញ្ចឹងដល់ពេលដែលឡើងមកវាចូលកន្លែងប្រឡោះវាដែរហើយវាចូលមកសាកនឹងអាគុយនេះចូលអាសាកអាគុយសាកអាគុយហើយទៅទៀតវានេះរលានហ្នឹងក៏វាវាយភ្ជាប់ជាមួយនឹងអាសន្ទះកដាលនេះណានេះអាចើងកដាលអាចើងទី5អាកដាលគេណាអាកន្លែងដែលមានជើង3ហើយនៅកន្លោះកដាលគេណាអញ្ចឹងវារត់ឡើងមកលើយ៉ាងដែររត់មកតាមប្រឡោះហ្នឹងមកនេះមកមកជួរយ៉ាងមកនេះមកជួរអញ្ចឹងវាមកធ្វើការចែកចាយដូចខ្ញុំលើកពីខាងលើអញ្ចឹងបាទអញ្ចឹងវីដេអូហ្នឹងគឺជូនអ្នកនរប៉ុណ្ណឹងសម្រាប់បច្ចេកទេសក្នុងការតាមដានរលាអឺតាមដាននៅដំណើរការចរន្តភ្លើងរបស់រលារបស់តូស៊ូមើអញ្ចឹងអ្នកនរកុំភ្លេចចូលមកថ្មីជួយ Subscribe អ្នកមួយដើម្បីទទួលបានវីដេអូថ្មីនៅពេលដែលខ្ញុំធ្វើវីដេអូផុសវានឹងលត់ចូលទូរស័ព្ទដៃអ្នកនរដល់ស្វ័យប្រវត្តិបាទអញ្ចឹងអរគុណ។